លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជតារិស័យសម្រាប់ថ្ងៃសៅរ៍14កើតខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី27ខែមីនាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំជូតលោបង្គួរលោកអ្នកនឹងទទួលបានឱកាសថ្មីទាំងការរកស៊ីនិងការងារប៉ុន្តែទន្ទឹមគ្នានោះក៏មានអ្នកតាមផ្ចាញ់ដែលសារតែមានភាពច្រណែនឈ្នានីសផងដែរចំពោះរឿងគ្រួសារនិងស្នេហាមានភាពចុះសម្រុងមិនមានជាបញ្ហាចោតឡើយឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរិស័យឡើងខ្ពស់រដែតមិនថាតែអស់លោកអ្នកជាពាណិជ្ជករឬបុគ្គលិកមន្ត្រីរាជការថ្ងៃនេះនឹងទទួលបានលាភសក្ការៈពីលទ្ធផលការងារក៏ដូចជាមុខរបរតែដាច់ខាត់ថ្ងៃនេះហាមដែលឆ្ងាយនិងរឹងតតឹងជាមួយក្រុមគ្រួសារប្តីប្រពន្ធជាដើមបើពុំដូច្នោះទេនឹងមានចំនួនកាត់ឡើងមិនខានឆ្នាំខាលធាតុឈើពងយៈស្រីអរលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតភាពស្មុគស្មាញនិងឧបសគ្គទាំងប៉ុន្មាននឹងរលាយបាត់អស់ជាដំណាក់កាលទៅតាមរយៈនៃការដោះស្រាយរបស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមចោះសម្រងគ្នានិងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតុឈើពងមនុស្សស្រីអរលោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះធ្លាក់ចោលលោកអ្នកនឹងត្រូវចវាយនាយស្ដេចបន្ទោសហើយបានចារករកស៊ីវិញនិងប្រឈមមុខនឹងការខាត់បងដើមទុនខាត់បងឱកាសសម្រាប់ពង្រីកមុខជំនួញសម្រាប់ពេលអនាគតសម្រាប់រឿងគ្រួសារនិងស្នេហាហាមដាច់ខាត់ជាអ្នកដតីជាជាងជាលើបងប្អូនសាច់ញាតិខ្លួនឯងប្រយ័ត្នអន្តរាយខ្លួនឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះមធ្យមរកកិច្ចការងារប្រចាំថ្ងៃមិនថាទាំងធ្វើការជាបុគ្គលិកមន្ត្រីរាជការគឺអាចសម្រេចទៅដោយរលូនមិនមានបញ្ហាចោតឡើយគ្រាន់តែថ្ងៃនេះហាមដាច់ខាត់បណ្ដាក់ទុននិងកក់លុយជាដើមរាល់ទំនាក់ទំនងស្នេហានិងគ្រួសារមិនមានភាពរកម្មរកោសណាមួយឡើយឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរស័យរបស់លោកអ្នកដែលកាច់ឆ្នាំម្សាញ់ធ្លាក់ចោលលោកអ្នកនឹងជួបរឿងស្មុគស្មាញច្រើននៅក្នុងកិច្ចការងារប្រចាំថ្ងៃជាពិសេសសម្រាប់អ្នករកស៊ីនិងមានហានិភ័យខ្លាំងក្នុងការចាញ់បោកគេក៏បីចេះប្រយ័ត្នខ្លួនកុំជឿផ្ដេសផ្ដាសទៅលើពាក្យសម្ដីអ្នកដទៃសំបីតែសាច់ញាតិសាច់ឆ្ងាយចំពោះរឿងគ្រួសារនិងស្នេហាមានភាពប្រកាំរកោសមើលមកគ្នាមិនចំឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអរលោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះទិសីឡើងខ្ពស់លោកអ្នកនឹងមានឱកាសការងារថ្មីឬតំណែងថ្មីហើយប្រសិនបើជាអ្នករកស៊ីចំនួនជិញដោតូចធំក៏នឹងមានឱកាសពង្រីកដើមទុនឈានទៅចាប់ចំនួនអ្វីដែលជាចំនួនទី2ឬទី3របស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមដូចទឹកអប់បំពង់ខ្ចីឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមែរិស័យធ្លាក់ចោលការងារជាច្រើនដែលអ្នកបានបំពេញរួចមកហើយនោះនឹងត្រូវបានចវាយនេះស្ដីបន្ទោសព្រោះតែបំពេញមិនបានល្អសម្រាប់អ្នករកស៊ីចំនួនជញ្ដោអាចប្រឈមនឹងការខាត់ដើមចង់ដាច់ខាត់កុំឲ្យនរណាម្នាក់ខ្ចីលុយកាក់ប្រយ័ត្នកាន់តែធ្ងន់កចំពោះរឿងគ្រួសារនិងស្នេហានឹងអាចមានភាពប្រកាំរកោសតិចតួចតែអាចស្ងប់ទៅវិញប្រសិនបើចេះអត់ឱនឲ្យគ្នាទៅវិញទៅមកឆ្នាំវោកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវោកឬសាច់ធ្លាក់ចោលលោកអ្នកនឹងអាចមានមនុស្សមិនល្អតាមជីជន់ឬព្យាយាមព្យាបាទជាដើមសម្រាប់បុគ្គលិកមន្ត្រីរាជការអាចនឹងមានអ្នកតាមមកផ្ចាញ់ដែលសារធ្លាប់មានគំនុំគំគួនដូច្នេះក៏បីធ្វើអរិយប័ត្រឲ្យល្អតាមមាត់កពាក្យសម្ដីនោះស្ថានភាពអាចនឹងល្អមកវិញក៏ថាបានសម្រាប់បញ្ហាស្នេហានិងគ្រួសារអាចនឹងមានភាពប្រកាំរកោបន្តិចបន្តួចឆ្នាំរកាធាតុដែកពងជាប្រុសអរលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរិស័យឡើងខ្ពស់រដែតរកការសម្រេចចិត្តណាមួយរបស់អ្នកសត្វតែអាចនាំទៅរកភាពរុងរឿងនៅថ្ងៃអនាគតដូច្នេះសង្គមស្ទាក់ស្ទើរក្នុងការអនុវត្តសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមនិងស្នាមញញឹមជានិច្ចឆ្នាំចធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរិស័យស្ថិតនៅមធ្យមរកកិច្ចការងារទាំងឡាយទាំងពួងនិងសម្រេចទៅដោយរលូនគ្រាន់តែហាមដាច់ខាតដល់ឆ្ងាយឬយប់ជ្រៅ
ចំពោះរឿងគ្រួសារនៅស្នេហាមិនមានជាបញ្ហាចោតឡើយឆ្នាំកុលធាតុទឹកពងមនុស្សស្រីរសៃរបស់លោកអ្នកដែលកាត់ឆ្នាំកុលថ្ងៃនេះឡើងខ្ពួរលោកអ្នកនឹងទទួលបានដំណឹងល្អពីសាច់ញាតិដែលបានបែកគ្នាជាយូរឆ្នាំមកហើយនោះលោកអ្នកអាចចាប់ផ្ដើមស្រែកក្តីស្រមៃបានដែលមានចំនួនពីអ្នកមានទំនាក់ទំនងជិតស្និទ្ធដូចជាចៅហ្វាយនាយសាច់ញាតិឬមិត្តភក្តិជាដើមសម្រាប់គ្រួសារនៅស្នេហាគឺត្រជាក់ត្រជុំដូចភ្លៀងកក